ខ្ញុំមិននឹកស្មានថានាងជាស្រីបែបនេះសោះលោកយកច្រឡំហើយមេត្តាស្ដាប់ខ្ញុំអធិប្បាយសិនទៅតែរវាងយើងទាំងពីរឲ្យវាចប់ត្រឹមនេះចុះបន្ទប់នេះស្អាតមែនបាននិយាយទៅក្នុងល្ខោនគេរៀបចំឆាកបានល្អមែនទែនបាទផ្ទះរបស់យើងត្រូវរៀបចំទុកដាក់ឲ្យបានស្អាតម្ដងហើយស្រាប់ហើយនៅទុករបស់ទាំងនេះទៀតទេចាស់អស់ទៅហើយហ្នឹងម៉ាក់កំពុងតែធ្វើអីហ្នឹងអូម៉ាក់រៀបចំផ្ទះម្ដងទៀតណាកូនអញ្ចឹងហ៎អញ្ចឹងខ្ញុំជួយម៉ាក់ណាម៉ាក់ខ្ញុំជួយម៉ាក់ណាម៉ាក់ចង់ជួយម៉ាក់ឲ្យឆេងចាំងហាកូននេះធ្វើអីហ្នឹងឆេងចាំងខ្ញុំរៀបចំផ្ទះឆេងចាំងស្ដាប់ម៉ាក់ឲ្យបានច្បាស់ណាកូនការរៀបចំផ្ទះនេះមិនមែនឲ្យរើចេញទេត្រូវតែរៀបចំឲ្យបានល្អណាយល់ទេកូនឃើញម៉ាក់រើរបស់ទើបកូនធ្វើតាមតែម៉ាក់រើនេះគឺមើលរបស់ណាដែលប្រើការបានមិនបានយកចេញពីគ្នាណាយល់ទេកូនអូអញ្ចឹងហ៎យល់ដែលម៉ាក់និយាយឲ្យនៅហ្នឹងក៏មកបន្ថែមការងារឲ្យម៉ាក់ធ្វើទៀតណានាំឲ្យទើសតែងខ្លាំងណាហើយរបស់ណាដែលឈប់ប្រើហើយនោះប្រមូលដាក់មួយកន្លែងទៅណាល្អជាងអានេះក៏មិនប្រើដែរត្រូវទុកឲ្យស្រួលបួលវិញអានេះឈប់ប្រើហើយប្រមូលទុកទៅល្អជាងអូយស្រាប់ហើយទុកដុំថ្មធ្វើអីនឹងឯងឈួតទេហ៎មិនមែនជាដុំថ្មទេវាជានំពេទ្យដែលពួកខ្ញុំលេងល្បែងឯតាតែនេះវាមិនមែនជានំទេស្ដាប់បានអីគឺអាយនេះនៅពាក់បានម្ដងទៀតទុកមួយកន្លែងសិនអូយឈីណូស៊ីកែទៅលេងនៅក្នុងបន្ទប់មួយទៀតទៅอยู่ตรงไหนให้เจ้าบัตรเตยนาให้ชอบแมนเต้นเนี่ยข้ามเรียบจำรวยให้นั่งพลายแมนเต้นข้ามเรียบจำรวยให้เต้นเรียบจำจิตทำไมเตียดให้เธอไอ้นั่งชิโนสิแกยังอัดเสียเปียข้าวกะไรในเต้ยังตกเตอร์ได้สลักเชยจิโร่นะจังไงมาเยอะจะล้ำเตียดให้เยอะให้จำแมนเฮ้ยชิโนสิแกนี่เป็นหน้ากับเธออาจจะบอกจะบอดได้จับแมนก็ขยำเตะจับเตยชายเพลียมตื้อหมดหนังมะตรอมันบานนะเฮ้ยฮอดเฮ้ยว่าบ้านไฮแต่ติดนั่งรวยรออาไฮยำช่วยกับบ้านได้นะมันบาดเตแม่ก็รู้บางเรียนขยำถ้าการช่วยเธอการนองเตี้ยจีกาบันทามดำไล่ในชีวิตระบายเยิงนะมาคือบันทามเอาชีวิตเม็ดดำไล่เย่สัญญามาทำมันมาสำคัญมาไปเธอกาสัญญาโมยชีวิตเมียนกาไอ้ปราบขยำมามันขยำประดาจอดนะบันจังช่วยเยอะระบมูลนู้ไอ้มันติดมาก่อนไอ้แกนังคือบังสะอาดแต่โอ้ยเป็นไม่ก็มันเคยจังงั้นเฮ้ยคนนี้ฉุดแมนเต้นฉุดเด็ดดังเนี่ยเฮ้ยเรียเราอาไฮเป็นนี่คืออันตราบานไฮหายเตอร์เซทานในขังขนมมีอะไรคลาให้มันตอบมาเรียเราอาไฮเฮ้ยออกกำลังคลังนะเฮ้ยฮอตแมนเต้นเมนแต่ออมในหน้าขยมมาเราบอกขยมก็เซได้รู้ใช่ยังไงจังไม่จังโอ้ยหลวงบัตรแต่ให้นั่งให้สมองนั่งโดยที่มาเส้นกัดสมัยโอ้ยจิ๊ก
នាងខ្ញុំមកណែនាំគ្រឿងសម្អាងអូយកំពុងតែដេកលក់ស្រួលឲ្យមករំខានសេចក្តីសុខមែនអូយហើយណាគេហ្នឹងចាស់សួស្តីគ្រឿងសម្អាងនោះខ្ញុំមានច្រើនណាស់មិនទិញទេងងុយគេងណាអញ្ចឹងហ៎តែពេលនេះពួកខ្ញុំកំពុងតែឃោសនាតំណែងពេលនេះមានតម្លៃថោកយ៉ាងពិសេសណាតែប៉ាអ្នកស្រីមានហើយមិនអីទេបើអញ្ចឹងខ្ញុំសុំលាទៅវិញហើយណាអ្នកស្រីសុំទោសផងថ្ងៃក្រោយជួបគ្នាទៀតណាអូថ្លៃមែនតើថ្ងៃនេះឲ្យគេទៅវិញតែងាយល្អម្យ៉ាងដែរតែដេកតទៀតសិនអើយមុខឆ្មាអើយណាឈីណូស៊ីកេអត់សំដៅទេចាំម៉ែទាំងកូនមកដូចសត្វចម្លែកយ៉ាងចឹងធ្វើការនោះក៏អอกកម្លាំងឲ្យញ៉ាំបាយហ្នឹងក៏កាន់តែឆ្ងាញ់អូគួរឲ្យអស់សំណោចដែរចាំដែរតែកូនមកដូចសត្វចម្លែក